សមាជិកមិនជាប់បំរាមនៃបកចលនាឈ្មោះទៅមុខរួមគ្នាបង្កើតបកថ្មីឈ្មោះគណៈបកប្រជាជនសមាជិកសភាទាំង143នាក់មកពីគណៈបកចលនាឈ្មោះទៅមុខដែលត្រូវបានរំលាយដោយតុលាការបានរួមគ្នាបង្កើតបកថ្មីក្រោមឈ្មោះថាគណៈបកប្រជាជនឬជាភាសាអង់គ្លេសថា People Party គណៈបកនឹងមានដឹកនាំថ្មីត្រូវបានប្រកាសនៅថ្ងៃសុក្រទី9ខែសីហានេះក្នុងកិច្ចប្រជុំនៅរាជធានីបាងកកលោកណាតថាផុងរឿងបញ្ញមុតដែលមានវ័យ37ឆ្នាំជាប្រធានគណៈបកថ្មីនេះគណៈបកនេះបានរៀបរាប់នៅក្នុងការបង្ហោះនៅលើបណ្ដាញសង្គម Facebook គណៈប្រកាសឈ្មោះនិងនិមិត្តសញ្ញាថ្មីថាស្ថាប័នដ៏ពិសិដ្ឋនិងឋិតថេរបំផុតក្នុងប្រព័ន្ធនយោបាយប្រជាធិបតេយ្យគឺប្រជាជនដែលកាន់អំណាចខ្ពស់បំផុតក្នុងការគ្រប់គ្រងប្រទេសវានឹងក្លាយជាគណបករបស់ប្រជាជនសម្រាប់ប្រជាជនដើម្បីបង្កើតប្រទេសថៃដែលអំណាចខ្ពស់បំផុតនិងជារបស់ប្រជាជនលោកណាតថាផុងបានបង្ហាញទំនុកចិត្តដោយនិយាយថាការប្រមូលផ្ដុំសមាជិកសភាទាំងអស់នៅទីស្នាក់ការកណ្ដាលថ្មីបានពង្រឹងការតាំងចិត្តរបស់លោកក្នុងការបន្តការងារឆ្ពោះទៅមុខលោកបានបន្ថែមថាព័ត៌មានលម្អិតបន្ថែមនឹងត្រូវចែករំលែកនៅក្នុងសន្និសីទសារព័ត៌មានផ្លូវការមួយលោកសង្កត់ធ្ងន់ថាយើងនឹងបន្តនៅមនោគមវិជ្ជារបស់គណៈបកចលនាឆ្ពោះទៅមុខបេសកកម្មសម្រាប់ខ្ញុំនិងគណៈបកគឺបង្កើតរាជរដ្ឋាភិបាលសម្រាប់ការផ្លាស់ប្ដូរនៅឆ្នាំ2027គូរំលឹកថាតុលាការធម្មនុញ្ញរបស់ប្រទេសថៃកាលពីថ្ងៃពុធទី7ខែសីហាបានចេញសាលក្រមប្រកាសរំលាយគណៈបកចលនាឆ្ពោះទៅមុខនិងហាម5សមាជិកក្រុមប្រឹក្សាប្រតិបត្តិទាំង11រូបជាពិសេសប្រធានបកនេះគឺលោកភីថាលឹមចរិនរ័ត្នពីឆាកនយោបាយរយៈពេល10ឆ្នាំ